ថ្ងៃទី22ខែកុម្ភៈខាងមុខនេះជាថ្ងៃ Remove Day ដែលយើងប្រើក្នុងការលាងស៊យលាងនៅធម៌ពលអវិជ្ជមានផ្ទះឬបុគ្គលបានល្អប្រសើរសំណួរសួរថាហេតុអ្វីបានជាយើងត្រូវធ្វើការលាងស៊យយ៉ាងតិចឲ្យបានម្ដងឬក៏ពីរដងក្នុងមួយខែដោយហេតុថាមួយថ្ងៃមួយថ្ងៃយើងមិនដឹងថាយើងទទួលឬក៏ស្រូបយកនៅធម៌ពលអវិជ្ជមានអ្វីខ្លះចូលមកក្នុងជីវិតរបស់យើងទោះបីជាថ្ងៃខែឆ្នាំកំណើតរបស់យើងល្អក៏ដោយប៉ុន្តែក្នុងករណីដែលយើងប៉ះទិសឆុងយើងក៏រងឥទ្ធិពលស៊យមិនល្អចូលមកក្នុងជីវិតរបស់យើងផងដែរគ្រាន់ថានៅក្នុងកម្រិតណាមួយតែប៉ុណ្ណោះចំពោះបងប្អូនដែលចង់ធ្វើការលាងស៊យយើងអាចប្រើជាឈុតអំបិលហើយនឹងសេកនេះបាននៅក្នុងអំបិលហ្នឹងមានលាយផ្កាហើយនឹងក្រូចទៅតាមក្បួនខ្នាតដែលបងប្អូនយកទៅប្រើប្រាស់ទទួលបានលទ្ធផលល្អប្រសើរហើយនេះជាសេកដែលយើងអាចអុជយកក្លិនយកផ្សែងលាងនៅធម៌ពលអវិជ្ជមានបានល្អប្រសើរផងដែរចំពោះបងប្អូនដែលធ្វើការជាវនៅឈុតអំបិលហើយនឹងសេកនេះត្រូវបានរើសពេលវេលាជូនក្នុងការប្រើប្រាស់ទៅតាមថ្ងៃខែឆ្នាំកំណើតនិងទិសផ្ទះរបស់បងប្អូនផ្ទាល់អរគុណ។